ចាជំរាបសួរបងបងចាឈុតនេះគឺស្រស់ស្អាតណាស់បងបងចាគឺជាប្រភេទត្បូងធម្មជាតិរតនគិរីចាដែលយើងចាប់រៀបធ្វើជាម៉ូតចាអឺស្វារ៉េចារំលេចជាមួយនឹងត្បូងចារតនគិរីរៀងដំណក់ទឹកមួយគ្រាប់ចានៅចំកដាលចាសម្រាប់មួយឈុតនេះគឺមានចំនួន117ការ៉ាត់ចាហើយបូកជាមួយនឹង5ការ៉ាត់ហ្នឹងគឺជាទម្ងន់ត្បូងរៀងដំណក់ទឹកមួយគ្រាប់ហ្នឹងគឺបងបងអាចអញ្ជើញយកធ្វើជាឈុតស្វារ៉េមានកវលនិងសកលស្វារ៉េតាមដែលយើងរៀបជូនបងបងឬក៏បងបងអាចឆ្នៃជាមួយនឹងម៉ូតផ្សេងតាមដែលបងបងឆ្លាញ់ពេញចិត្តក៏បានដែរចាពីព្រោះត្បូងមួយប្រអប់នេះគឺមានច្រើនគ្រាប់ហើយសិតតែត្បូងចាដែលយើងជំរើសទឹកស្អាតចាសិតត្បូងភ្លឺចាំងស្អាតគ្រប់គ្រាប់ទាំងអស់ចាចំពោះទឹកវិញគឺចាស់ស្អាតចាបងបងចារៀងគេស្ទើមូលចាចាសម្រាប់មួយប្រអប់នេះគឺពិសេសបងបងចាស្រឡាញ់ពេញចិត្តអាចអញ្ជើញឆាតចាដើម្បីសាកសួរព័ត៌មានចាបន្ថែមហើយបងបងអាចអញ្ជើញយកទុកបានណាចាព្រោះកម្រមានត្បូងដែលទឹកស្អាតចាដូចគ្នាដែលយកមករៀបធ្វើជាឈុតធំបែបនេះណាចាអញ្ចឹងបងបងកុំភ្លេចអញ្ជើញឆាតចូលពេកណាបងបងចាអរគុណច្រើនបងបង។